ឲ្យយោយចាញ់ទៀតហើយអូពីរ៉េតស៊ូសាណាដំណឹងក្តៅក្តៅថាវីឌីណែតម្ដងអាចនឹងចាញ់ពីហងមៀគណៈដែលឪពុកបានត្រឹមតែនិយាយពាក្យខ្លីៗថាគឺស្រែកតែចិត្តកូនបងប្អូនជាទីគោរពរាប់អានតារាចម្រៀងវីឌីណែតដែលជាកូនរបស់លោកគ្រូហូឡាវីដែលជាតារាចម្រៀងជើងចាស់សម្លេងស្អកដ៏មានឈ្មោះបោះសម្លេងនៅក្នុងពេលថ្មីថ្មីនេះរូបលោកក៏បានបញ្ជាក់អំពីការសម្រេចចិត្តរបស់កូនដែលរូបលោកក៏មិនអាចបង្ខិតបង្ខំឬក៏បង្អាក់ដំណើរកូនបានឡើយការចប់កងត្រាគឺស្រែកតែចិត្តកូនដែលកូនចង់ទៅជ្រៀងនៅក្នុងផលិតកម្មណាគឺជាសិទ្ធិរបស់កូនរហូតមកទល់នឹងពេលបច្ចុប្បន្នពាក់ព័ន្ធជាមួយនឹងការរណីតារាចម្រៀងវីឌីណែតអាចនឹងចេញពីហងមាសនោះបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលរ៉េតស៊ូសាណាឲ្យលើតារាចម្រៀងដែលមានសមត្ថភាពមិនធម្មតានេះក៏អាចចេញពីនឹងទៀតតាមរយៈតារាចម្រៀងសំឡេងដែលមានសមត្ថភាពនៅក្នុងពេលបច្ចុប្បន្នវីឌីណែតមិនចាញ់អុកសុគន្ធកញ្ញាប៉ុន្មានហើយក៏ជាកូនសំណប់ចិត្តរបស់លោកគ្រូហូឡាវីនោះដែរទោះបីជាចេញសារខ្លីៗនៅក្នុងថ្ងៃទី27ខែសីហាថាតារាចម្រៀងនឹងចេញពីផលិតកម្មនៅពេលឆាប់ៗខាងមុខនេះហើយចេញនៅលើ YouTube របស់ខ្លួនដែលមានន័យថានឹងមិនមែនចេញនៅលើផលិតកម្មហងមាសដោយសពដងនោះទេចំណុចនេះហើយដែលធ្វើឲ្យមានការសង្ស័យកាន់តែខ្ពស់ថាវីឌីណែតនាងអាចនឹងចេញពីហងមាសទៅបាត់ទៅហើយនឹងបានច្រៀងចម្រៀងរបស់នាងឈប់ចេញនៅក្នុងផលិតកម្មហងមាសថែមទៀតផងវីឌីណែតធ្លាប់ត្រូវបានគេទូរស័ព្ទមិនចូលនៅពេលថ្មីៗនេះបើមិនទាន់អាចសុំធ្វើការបំភ្លឺបាននៅឡើយដោយឡែកលោកហូឡាវីដែលជាឪពុករបស់វីឌីណែតអែនណេក៏បានប្រាប់ទៅកាន់សារព័ត៌មាននគរធំតាមទូរស័ព្ទកាលពីរសៀលថ្ងៃទី18ខែសីហាថាកូនរបស់គាត់ប្រហែលជាចេញពីហងមាសមែនហើយព្រោះផុតកងត្រាបាត់ឪពុកវីឌីណែតតារាចម្រៀងជើងចាស់និងសម្លេងស្អកល្បីឈ្មោះលោកគ្រូហូឡាវីបានថ្លែងថាតាមការមើលទៅណែតគឺចាញ់មែនហើយតែខ្ញុំមិនច្បាស់ទេពីព្រោះថាកូនស្រីម្នាក់នេះគឺមានរឿងអីក៏មិនដែលប្រាប់ខ្ញុំដែរគេចង់ធ្វើអ្វីដែលគេចង់ធ្វើមើលទៅអាណែតគឺផុតកងត្រាជាមួយនឹងហងមាសហើយព្រោះច្រៀងនៅនឹងយូរដែរហើយយ៉ាងណាមិញលោកគ្រូហូឡាវីបានបន្ថែមទៀតថាកូនស្រីរបស់គាត់គឺចង់ច្រៀងនៅហងមាសតទៅទៀតឬក៏ឈប់ច្រៀងឬក៏ចូលផលិតកម្មណាមួយនៅការសម្រេចចិត្តរបស់នាងពីព្រោះថាគាត់មិនហ៊ានលោកដៃចូលនៅក្នុងរឿងសម្រេចចិត្តរបស់កូនឡើយប៉ុន្តែលោកថាជាថ្មីថានេះលោកឃើញចេញទៅថតបទចម្រៀងជាបន្តបន្ទាប់អីដែរអីអញ្ចឹងហ៎លោកពិបាកគិតថាអាណែតអាចចូលច្រៀងឬក៏ចេញបទចម្រៀងថ្មីឬក៏ផលិតថ្មីដោយខ្លួនឯងឬយ៉ាងណាវីឌីណែតបានចុះកងត្រាត្រឹមតែ5ឆ្នាំតែប៉ុណ្ណោះនៅហងមាសកាលពីឆ្នាំ2014និងដល់ឆ្នាំ2019នាងផុតកងត្រានិងក៏ដូចជាឆ្នាំ2020មានព័ត៌មានមួយបាននិយាយថានាងចេញពីហងមាសម្ដងនេះរួចទៅហើយគឺប៉ុន្តែក្រោយពេលដែលនាងបានសម្រេចចិត្តម្ដងទៀតថានឹងច្រៀងនឹងជាតារាចម្រៀងគ្មានកងត្រាជាមួយនឹងផលិតកម្មហងមាសជិត4ឆ្នាំចុងក្រោយនេះទើបលេចឮថានាងអស់និស្ស័យជាមួយនឹងផលិតកម្មនេះត្រឹមចុងឆ្នាំ2024ចំពោះដំណឹងវីឌីណែតដែលច្រៀងឲ្យហងមាសទៀតសោតនឹងតទៅទៀតនេះគឺកើតមានក្រោយពេលដែលមុននេះគឺរ៉េតស៊ូសាណាដែលជាតារាចម្រៀង
នឹងគឺជាកូនក្រុមដ៏ល្បីរបស់អ្នកនាងអុកសុគន្ធកញ្ញាហើយក៏ជាក្រុមពេជ្ររបស់ហងមាសក៏ចេញពីហងមាសដែរយ៉ាងណាការបង្ហាញខ្លួននៅផលិតកម្មបារមីគឺមានដំណឹងថាសុគន្ធនីសាក៏បានចាក់ចេញហើយដែរតែលោកកៅសិហាអ្នកដឹកនាំហងមាសច្រានចោលគណៈដែលតារាប្រុសល្បីល្បីរបស់ហងមាសមួយចំនួនទៀតក៏បានដែរចេញជាបន្តបន្ទាប់គ្នាផងដែរប្រភពដដែលបានឲ្យដឹងអំពីមូលហេតុដែលតារាខ្លាំងខ្លាំងបានស្ពាយបង្វេចដែរចេញពីហងមាសដោយទឹកបាក់ទំនប់បែបនេះដោយសារតែផលិតកម្មដ៏ធំមួយនេះគឺគិតតែពីមានការជ្រើសរើសតារាថ្មីថ្មីហើយมันមានការផលិតបទចម្រៀងឲ្យទៅកាន់ម្ចាស់ពានឬក៏តារាដែលគាត់នៅទីតាំងនឹងឈរជើងខាងលើនោះការប្រឡងចម្រៀងគឺមកគោជើងគ្នាគ្មានបទចម្រៀងថ្មីសម្រាប់តារានឹងធ្វើឲ្យតារាមួយចំនួនត្រូវបានផ្អឹបនឹងមានចម្រៀងខ្លះទៅតែចេញនៅលើទីផ្សារដែលចម្រៀងខ្លះគឺជាបទច្រៀងតតគ្នាពីតារាចំនួនមុនជាដើមគួរបញ្ជាក់ផងដែរថារឿងរ៉ាវ V Dinet និងតារាចម្រៀងវ័យក្មេងអាចនឹងច្រៀងនិងប្រភេទបទចម្រៀងខ្ពស់ពួរដោយគ្មានឧបសគ្គនេះបើទោះបីជានាងមានជំងឺពោកកឬក៏ត្រូវគ្រូពេទ្យឬតម្រូវឲ្យនាងលេបថ្នាំជាប្រចាំក៏ V Dinet ថាជំងឺមួយនេះគឺมันរំខានខ្លាំងដល់អាជីពរបស់នាងទេយ៉ាងណាមិញតាក់ទងជាមួយនឹងរឿង V Dinet នេះដែរលោក Hollowy ថាពេលនេះកូនស្រីរបស់លោកមានសុខភាពល្អឡើងវិញហើយនឹងការប្រើប្រាស់សម្លេងរបស់នាងក៏មិនមានបញ្ហាចោតដែរការលេចលឺនៅរឿងនេះផងដែរយើងមានតែរងចាំមើលទាំងអស់គ្នាថានឹងទៅជាយ៉ាងណាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like